ดีสัวสัวสอบของสอบป้าสอบดึกมันประกอบด้วยยังทาป้าเวจีกับโตโอ้ยตอนนั้นเป็นชูนางไปเดินดับเพลงหน้ามวยเมาบาดจังบาดบาดบาดตอนดับเพลงตัดเลยใหญ่โอเคเจอพวกกระดาษตามก็มองชอบก่อนตามมาตามตัวเดียวตัวเดียวนาตามกระไรใหญ่ใหญ่มากเลยบาดเจอสเปนน่ะไม่มวยสเปนน่ะไม่มวยบาดเจ็บส่วนน่ะบาดบาดโกนหลอกคนงี้เบอร์ทางโกนกระมงจอกจอกบาดโชว์จับจอกได้โกนใส่เอาไปจอกเมาបាទអរគុណបាទនៅមីងបាទជួយសម្រួលរយៈបត់តាមការមួយឆ្ងាញ់ពិសាលោកក្លះហៅថែមមីងហើយមានណែមថែមទាំងសុរាជ្រនួយសាច់អាំងថែមទាំងញាំភ្លាសាច់មន់សាច់ទាទៀតទឹមប៉ែមត្រីណាស់ណាកៅសង្ជាកៅតឡៃកត្រង់កងធឿននំតន់នំទៀននំខ្ញៃផងនៃជួយលេខទេពិសាផែក្រៃនំបាត់នោះនៃស្នូលជ្រុកសំណាក់បរិពោហើយហងពូម៉ាត់លៀងដៃសតគ្រប់ម៉ាត់ម៉ងនិយាយសាសងពីផែខ្នោខ្នើយអស់លោកតាប្រុសប្រុសលោកពិសាបរិយអស់លោកយាយស្រីស្រីពិសាស្លាប់លោកហើយនិយាយដង្ហើសរសើរឆ្លាស់ឆ្លើយទៅចៅអញហើយនាងមានផកណាស់ណានាងកាត់មាយាទបានតាមដងបូលមានម៉ែឪស្ដីថាទទួលយកពាក្យមេត្តាបេតានាងចេះរក្សាការគេអប្រីពីតូចដល់ធំពេលពេញក្រមុំលុះដល់មានប្តីតាមានអំណរអស់នឹងចៅស្រីចែកមកបានប្តីសពពូចពងសាអស់ទាំងព្រៀងលៀនញាតសាច់សណ្ដានប៉ុន្មានក្តីណាមីងមាសពុកធំមកជុំត្រៀបត្រាអស់ទាំងមេបាអូឲ្យពួជ័យត្រឹងអើងកងសូស័ព្ទប្រពងនៅទីនេះនេះនាងមានលៀបមានសំភារក្រៃវិបាកចង្រៃកំមានមានឡើយអាយុវណ្ណាំងសពខាំងពាក្យលឹងសពចម្រើនថ្វាយបង្គំស្នើ3ដងជើងខាងគ្រូប្រគំបាត់កងសោយវញ្ចលលាព្រំមេទេវតាលោកាហថាទេចបរមាណេរិយកញ្ចេចសុរាបាសភកម្មងបសិទ្ធិបេពុទ្ធិរងធម្មរងសង្ឃរងសុលក្ខតាំងសម្ដែងពលៀងសុពភាតាំងសោតាំងសកណោសមោតោចសុយថាប្រមចារីសបតតិកណាំកាយកម្មងវេជាកម្មងបតិកណាំបតិកណាំមនោកម្មងបណៃទីទេបតិកណាបតិកណានិកត្វានលបន្តតេបាទពីណៃជើងកាលគ្រូប្រគំបាទបាត់នេះប៉ាន់បានជុំត្រែបានជុំជើងបាច់រក្សានៅអ្នកសពុទ្ធធានភាវេអ្នកដោយអានុភាពនៃពុទ្ធជាម្ចាស់រងសពធម្មនៃភាវេអ្នកដោយអានុភាពនៃពុទ្ធពុសពៈសង្ឃានភាវេអ្នកដោយអានុភាពនៃប្រសងពុទ្ធទេសអរចោThank you.
ปัจจุบันนี้ก็ส่งกลุ่มเชิญอารมณ์ในเพลงมาประกอบจุ่มปองจากเพลงใช้